Wow, look at this. Okay, នេះជាបេក្ខជនទី3អីបាទហើយក៏ជាប្អូនដែរធ្លាប់ធ្វើការមួយគ្នាក៏ដូចជាដើរមួយគ្នាទៅព្រៃណាអញ្ចឹងអរគុណមែនទែនដែលប្អូនបានមកកន្លែងបងហើយហ្នឹងហើយយើងបែកគ្នាយូរហើយអញ្ចឹងគាត់ឈ្មោះសុផានិតហ្នឹងហើយជាដៃឯកខាងវីដេអូណាតែគាត់លើកនេះគាត់សុំមកឲ្យ review ម្ដងបាទ okay អញ្ចឹងសុខសប្បាយហ៎ សុខសប្បាយ Okay ហើយ okay ចឹងជំរឿបងនឹងព្យាយាមអឺ review របស់បងប្អូនតាក់ទងទៅនឹងរូបមួយបាទរូបមួយនេះគឺបាទរូបនេះចឹងរូបនេះគឺអូនថតនៅលើសាឡាងណា បាទបង លើសាឡាងបាទជាមួយនឹងអឺអឺកញ្ចក់ប្រហែលជាកញ្ចក់ទុកទុកនឹងនឹងចក់ឡានដឹងទេបាទតុកតុកអញ្ចឹងខ្ញុំនេះគ្រាន់ទាយគ្រាន់ទាយអញ្ចឹងត្រូវដែរ okay អញ្ចឹងភ្នែកយ៉ាងល្អដែរនៅនៅនៅក្មេង okay អញ្ចឹងជាជាធម្មតាបងនឹង review តាក់ទងនឹងចាប់ផ្ដើមគឺអ្វីដែលល្អហើយនឹងអ្វីដែលខ្វះខាត បាទបង ហើយនឹងជា suggestion អញ្ចឹងទី1ចំណុចល្អអ្វីដែលបងសរសើរតាក់ទងទៅនឹងការចាប់ប្លង់ក៏ដូចជាការលេង frame របស់បងបានន័យថាអានេះគឺហៅ frame in frame ណាអញ្ចឹងបានន័យថាយើងមើលនេះអាអាកញ្ចក់ហ្នឹងគឺ frame ហើយហើយធម្មតាយើងទាំងអស់នេះគឺជា frame មួយទៀតអញ្ចឹងបានន័យថាអានេះគឺ frame in frame អញ្ចឹងបានន័យយើងចេះមើលប្លង់ហ្នឹងហើយការថតរបស់បងគឺមាន balance បាទមានអាអាអាកំលលំនឹងណាបានល្អស្មើល្អហើយយើងមាន frame ហើយយើង ដើមដើមញ៉ាំបង បាទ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 ជឿ okay អញ្ចឹងបងគាត់មកយកគាត់យើងរៀលរៀលតែម្ដងបាទអញ្ចឹងក្នុងហ្នឹងគឺចំណុចល្អបងប្អូនគឺមាន frame in frame ហើយការ color របស់គាត់exposure គាត់ក៏គាត់អីដែរហើយចំពោះអាអាអ្វីដែលល្អមួយទៀតគឺតាក់ទងទៅនឹង abstract បានថា reflection របស់គាត់ធ្វើឲ្យរូបយើងមានការគិតបានថាអូអឺមើលទៅធ្លុះកញ្ចក់ហាក់ដូចជាអា background ក្នុងកញ្ចក់ហ្នឹងហើយនៅអា background ខាងក្រោយកញ្ចក់ហ្នឹងនេះអា background ក្នុងកញ្ចក់ហ្នឹងមិនមិន sunset ឬ sunrise មិនដឹងទេតែខាងខាងក្រោយនេះក៏ sunset ដែរអញ្ចឹងយើងមើលទៅហាក់ដូចជាធ្លុះកញ្ចក់ហ្នឹងទៅខាងក្រោយអញ្ចឹងជាជា abstract របស់គាត់ដែលដែលដែល combine អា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 ក្នុងក្នុងកញ្ចក់ហ្នឹងហើយនឹងអាក្រៅកញ្ចក់ហ្នឹងវាមើលទៅហាក់ដូចជាមេឃតែមួយណាហាក់ដូចជាអា frame នេះគឺគ្រាន់តែជានេះមិនមែនកញ្ចក់ឯងគ្រាន់តែជា frame ទៅទេអញ្ចឹងនេះជាជាចំណុចល្អហើយអញ្ចឹងបកតាក់ទងទៅនឹង suggestion ណាអ្វីដែលក្រៅពីល្អហ្នឹងគឺបងចង់ប្រាប់ថារូបនេះគឺស្មើអស់ហើយ balance អីគឺល្អហើយប៉ុន្តែនៅឡើយយើងស្ទើរកំហុសស្ទើរកំហុសហ្នឹងបានយើងបន្សល់កំហុសមិនស្ទើរគឺបន្សល់កំហុសកំហុសអីបានថារូបយើងថតល្អហើយធម្មតាបើយើងចង់ឲ្យល្អទៀតយើងគួរតែ crop ឬក៏ធ្វើម៉េចមើលអាណៃណាដែលលំខានភ្នែកយើងហ្នឹងគឺកុំឲ្យវានៅឧទាហរណ៍នេះចំណុចទី1ឃើញទេកែងនេះនេះឃើញកែងហ្នឹងទុកទៅអី crop ចោលហ្មងទៅណាទុកវាអត់ប្រយោជន៍បើមានប្រយោជន៍ទុកចោះមួយទៀតនេះកែងនេះទុក okay យើងឲ្យដឹងថាជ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 ាដទូកដឬក៏ជាទុកទុកអីមិនដឹងទេប៉ុន្តែបើទុកមិនបន្តិចចេះវាអត់ន័យ បាទ អញ្ចឹងវាទៅរំខានមកឆ្ពិចហ្នឹងរំខានហ្មងអញ្ចឹងយើង crop ហ្មងធ្វើម៉េច crop ឲ្យដាច់ចឹងហ្មងទៅឲ្យវា abstract បានណាឲ្យអ្នកមើលហ្នឹងគឺឆ្ងល់ថាអូនៅណាអីចឹងទៅវាថតលើអីអីអ្នកមើលគាត់ឆ្ងល់រូបយើងពេលណាគេយើងថតឲ្យគេគិតគេមើលលើសពី1នាទីអាហ្នឹងរូបយើងខ្លាំងហើយបើគ្រាន់ណារូបនេះហ៎អូស្អាតអូចប់ហ៎អញ្ចឹងប៉ុណ្ណឹងចប់ហ៎អញ្ចឹងអញ្ចឹងរូបសត្វចឹងរូបសត្វខ្លះយើងថតមកស្អាតគាត់គេមើលមកស្អាតអូស្អាតគេដើរទៅទៀតហ៎គេមើលអាស្អាតមកទៀតហ៎ប៉ុន្តែបើយើងថតស្អាតហើយវាមានសាច់រឿងក្នុងហ្នឹងណាដូចមានវាថើបគ្នាដូចមានជជែកគ្នាដូចមានឆ្លោះគ្នាអញ្ចឹងអ្នកមើលមើលហើយមើលទៀតលើសពី1នាទី បាទ អានោះឯងជាចំណុចខ្លាំងរបស់រូបអ្នកថតនីមួយៗដើម្បីតាក់អារម្មណ៍ឲ្យអ្នកមើលបន្ទាប់អ្នកអ្នកមើលហ្នឹងគឺមើលបានហើយមើលហើយមើលទៀត okay អញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងបងអើយបងសុំសុំសុំអាវមួយបងអាវ size M ក្នុងហ្នឹងអា okay អញ្ចឹងនេះអញ្ចឹងអឺនេះគឺជាកាដូពី Sony អាវយឺតដែលស្អាតរបស់គាត់ហើយសាច់នេះពាក់ស្រួលហ៎អញ្ចឹងជាកាដូទី3សម្រាប់បងប្អូនដែលគាត់ពេញចិត្តក្នុងការ review របស់បង ញ្ចឹង review បានទាំងចំណេះដឹងបានបាននៅកាដូទៀតបាទអញ្ចឹងអរគុណច្រើន អរគុណបង ណាស់ណាអញ្ចឹងសង្ឃឹមបងអូនសប្បាយចិត្តក្នុងការបកស្រាយបងណា បាទបាទ OK អញ្ចឹងកុំភ្លេច your photo is your reward ប្រឹងថតប្រឹងថតឲ្យច្រើនសត្វក៏ដោយអីក៏ដោយមនុស្សក៏ដោយឲ្យតែថតបាន4 10ឆ្នាំទៀតរូបយើងអាចមានតម្លៃអញ្ចឹងវាជារង្វាន់របស់យើង keep shooting អញ្ចឹងបានថាថតរហូតទៅហើយកុំលុបវាអាណាខុសយើងអាចយកមក crop អីឲ្យត្រូវវិញបាន បាទ អញ្ចឹងជួបគ្នាវីដេអូក្រោយ bye bye.